ប្រុងដែលមានចិត្តមិនស្មងស្រឡាញ់មួយប្រាវហើយបោក្របបៃរត់ប្រុសកិច្ចប្រាយប្រឡាំងអ្នកដែលរងគ្រោះគឺជាមនុស្សស្រីដែលមានចិត្តស្រឡាញ់ស្មោះមិនមែនភាកច្រើនតែស្រឹងទាំងអបាត់មុខអស់ប្រស្មោះរីមួយក៏គេចាប់ដាក់ទាំងក្នុងសារៈមន្ទីរភាគរយដែលមាននៅច្រើនប្រុសព្រាននារីតែងាយគេចោលពីបោកចិត្តគេឲ្យគួរពីហើយរត់បាត់តែញ៉ាយយកទៅលោទៅទៅអួតគ្នាស្រឡាញ់មួយឆាយយកអឺខ្លួនឯងអខ្វាពីចិត្តទេអស់ពីមួយជោមួយដូចមកខោហាត់បើយ៉ាងនឹងយ៉ាងនឹងអលិជោទេអត់ចាំចង្វាក់អត់ចាំចិត្តអត់ចង់ជិះជាពេលយកពីទៅនេះមើលថាខ្លួនឯងមិនអោយអ្នកផ្សេងចូលមកជិះជាន់ឲ្យយើងទៅគ្នាឲ្យយើងជិះជាផ្លាយទីដឹងខ្លាចណាំងខ្លាចប៉ាស្នាយអញ្ចឹងអត់ពួនចង់គិតហើយក៏អត់ចង់ដឹងទុំនេះយកពេលធ្វើខ្លួនឲ្យសប្បាយសប្បាយអត់ដល់ឡើយឯងនឹងលបាយស្នាខ្លាចបាក់ចំប្រំចិត្តរីមាយធ្វើខ្លួនផ្លៃមែនតែមិនចិត្តងាយខ្ញុំសូមប្រាប់ឲ្យហើយមិនអាចបន្តឲ្យគេញ៉ៃបោះស្រួលនោះទេព្រោះខ្ញុំចិត្តមុំត្រូវការចិត្តមុំដូចគ្នាស្នាក្បត់មិនលែងចូលទេអត់ដល់ការក៏បានដែរអត់បញ្ហាប្តីប្តាំងខ្លាចណាំងខ្លាចប៉ាស្នាយអញ្ចឹងអត់ពួនចង់គិតហើយក៏អត់ចង់ដឹងទុំនេះយកពេលធ្វើខ្លួនឲ្យសប្បាយសប្បាយទាន់នៅក្មេងអត់ដល់ឡើយឯងនឹងលបាយស្នាខ្លាចប៉ះចំប្រងចិត្តរីមាយធ្វើខ្លួនផ្លៃមែនតែមិនចិត្តងាយខ្ញុំសូមប្រាប់ឲ្យហើយមិនអាចបន្តឲ្យគេញ៉ៃបោះស្រួលស្រួលនោះទេព្រោះខ្ញុំចិត្តមុំត្រូវការចិត្តមុំដូចខ្ញុំចិត្តមងត្រូវការចិត្តមងដូចគ្នាណៃក្បត់មិនលែងចូលទេអត់ដល់ការក៏បានដែរអត់បញ្ហា
Happy birthday, dear Diana. Happy birthday.